រថយន្តនេះគឺជារថយន្ត pickup D-Max series ថ្មីដែល Isuzu ត្រូវបញ្ចេញសម្រាប់ទីផ្សារប្រទេសថៃដែលមានការផ្លាស់ប្តូររចនាងខាងក្រៅបន្ថែមមុខងារបាល់បោផ្លូវពិបាកថ្មីកំពុងតែស្វត្ថិភាពនិងបន្ថែមចំណុចពិសេសៗតលើផ្នែកខាងក្នុងរថយន្តផងដែរការផ្លាស់ប្តូររចនាងខាងក្រៅគឺផ្ដោតទៅលើផ្នែកខាងមុខដែលវាមានបន្ទះនៅផ្ទាំងប៉ាណូដែល design ថ្មីជាមួយរចនាងបែប 3D អមជាមួយពពកភ្លើងថ្មីដែលវាការគន់ផ្នែកខាងក្រៅបន្តិចផងដែរខណៈដែលកូតក្រៅក៏មានរចនាងថ្មីថែមទៀតផងចំពោះផ្នែកខាងក្នុងវាមានបន្ទះអេក្រង់ចំនួន9អ៊ីញសម្រាប់ការ កំសាន្តដែលវាអាចបញ្ជាជាមួយប៊ូតុងបែបថេកហើយមានភ្ជាប់ជាមួយកុងទ័រ Digital ទំហំ7អ៊ីងអ៊ីសូសុបមកតាមរន្ធ Data USB C សម្រាប់អ្នកដំណើរនៅមានសារថ្មីដែលអាចបញ្ជាមិនឆែម៉ាស៊ីនពីរចម្ងាយតែម្ដងសម្រាប់ម៉ាស៊ីនມັນមានអ្វីផ្លាស់ប្ដូរ lain ដែលវាមានជ្រើសម៉ាស៊ីនចំនួនពីរប្រភេទទីមួយគឺម៉ាស៊ីន1ក្បៀស9លីត្រផលិតបាន148សេះនិងមួយទៀតគឺម៉ាស៊ីន3ក្បៀស0លីត្រផលិតកម្លាំងបាន187សេះហើយវាមានជ្រើសប្រអប់លេខឬ Auto 6វែកការតាក់លូតរថយន្ត D-Max ឆ្នាំ2024នឹងចាប់ផ្ដើមនៅថ្ងៃទី12 នៅប្រទេសថៃតម្លៃចាប់ផ្ដើមពីប្រមាណ14500ដុល្លារសម្រាប់ប្រភេទទ្វា2និងឡើងដល់តម្លៃប្រមាណ33870ដុល្លារសម្រាប់ប្រភេទទ្វា4 2x4x4